សូមស្វាគមន៍មកកាន់ព័ត៌មានកំសាន្ត Update Today តារាចម្រៀងដ៏មានប្រជាប្រិយភាពលោកឆនសវណ្ណរាជបានរំលឹកដល់អនុស្សាវរីយ៍ជាមួយអ្នកម្ដាយជាទីស្រឡាញ់ស្មើកែវភ្នែកអមទៅដោយរូបភាពកាលពី5ឆ្នាំមុនទាំងអារម្មណ៍ក្តុកក្តួលខណៈដែលបច្ចុប្បន្នម្ដាយរបស់លោកបានលាចាកលោកទៅកាន់លោកខាងមុខដ៏សែនឆ្ងាយមិនអាចវិលត្រឡប់លោកឆនសវណ្ណរាជបានរៀបរាប់ទាំងអួតដើមកថារូប5ឆ្នាំមុនជាមួយម៉ាក់ថ្ងៃភ្ជាប់ពាក្យប្អូនស្រីវាលោតរំលឹក memory ចំថ្ងៃនេះចំថ្ងៃដែលកូនព្រឹកមិញចូលសម្រាកនៅពេទ្យហើយចេញពីពេទ្យត្រូវបន្តការងារនៅតាមខេត្តទៀតវាគឺជាការបារម្ភពីម៉ាក់មកកូនមែនទេបើទោះបីជាម៉ាក់ទៅឆ្ងាយពីកូនក៏ដោយកូនដឹងហើយថាម៉ាក់ស្រឡាញ់កូនប៉ុណ្ណាកូនស្រឡាញ់ម៉ាក់ណាស់ម៉ាក់សោយសុខចុះម៉ាក់ទៅឲ្យបានស្ងប់ចុះកូនប្រុសម្នាក់នេះសមហើយកូនម៉ាក់ដូចម៉ាស៊ីនអញ្ចឹងជួចជុលបន្តិចចាក់ប្រេងបន្តិចថែមទៅមុខបន្តទៀតបានហើយកូននឹងរ៉ាប់រងគ្រូសាមួយនេះនឹងប៉ាបន្តពីម៉ាក់ឲ្យបានល្អលឹះម៉ាក់ទៅទៀតម៉ាក់ឈប់បារម្ភណាកូននឹងស្រឡាញ់ម៉ាក់ My Superwoman លើលោកនេះស្រឡាញ់ម៉ាក់ជាងគេគួរជម្រាបថាលោកឆនសវណ្ណរីគឺជាតារាចម្រៀងម្នាក់ដែលតែងតែទទួលបានការគាំទ្រក៏ដូចជាការកោតសរសើរពីភាពកតញ្ញូរបស់លោកនិងគំរូក្តីស្រឡាញ់ទៅកាន់ម្ដាយជារឿយៗហើយលោកបានជួបទុកធំដែលម្ដាយរបស់លោកបានលាចាកលោកគឺលោកស្រីលីសុខាបានទទួលមរណភាពក្នុងជំនវិយុ60ឆ្នាំកាលពីថ្ងៃទី22ខែឧសភាឆ្នាំ2021ដោយសារតែជំងឺលើសឈាមនិងគាំងបេះដូងមិនធម្មតាសម្រាប់តារាចម្រៀងលីសាសមាជិកក្រុមតារាចម្រៀងកូរ៉េ Blackpink ដែលបានបំបែកនៅកំណត់ត្រាពិភពលោក Guinness World Record នៅក្នុងពេលថ្មីៗចុងក្រោយចំនួន3ដែលនៅក្នុងនោះគឺមានដូចជា K-pop តូដំបូងគេនៅក្នុងកម្មវិធី MTV Video Music Award ដែលបានឈ្នះពានរង្វាន់ K-pop តូដំបូងគេនៅក្នុងផលិតកម្មនៃកម្មវិធី MTV Europe Music Award និងចុងក្រោយបានក្លាយជាសិល្បករ K-pop ដែលមានអ្នកតាមដានច្រើនជាងគេបំផុតនៅលើ Instagram ហើយជាងនេះទៅទៀតលីសាក៏បានបំបែកនៅកំណត់ត្រា2បន្ថែមទៀតដែលទីមួយគឺសម្ដៅទៅលើ MV YouTube ដែលមានអ្នកមើលច្រើនជាងគេបំផុតក្នុងរយៈពេល24ម៉ោងនិងទី2គឺវីដេអូ MV ដែលមានអ្នកមើលច្រើនជាងគេក្នុងរយៈពេល24ម៉ោងដូចគ្នាក្នុងនាមជាតារាចម្រៀងកូរ៉េ K-pop solo ដែលឡែកមួយរយៈចុងក្រោយនេះ Guinness World Record គឺបានបញ្ជាក់បន្ថែមថាគណនី Instagram របស់ Lisa ត្រូវបានគេចាត់ទុកថាជាគណនីទី38ដែលមានអ្នកតាមដានច្រើនជាងគេនៅលើវេទិកាគណៈដែរកីឡាករបាល់ទាត់ Cristiano Ronaldo គឺជាបុគ្គលដែលមានអ្នកតាមដានច្រើនជាងគេដល់ទៅ538លាននាក់គូរំលឹកថានៅក្នុងអំឡុងពេលប្រមាណថ្ងៃនេះមហាជនកំពុងតែចាប់អារម្មណ៍ច្រើនអំពីការចុះកងត្រាបន្តរបស់ក្រុមចម្រៀង Blackpink រវាងផលិតកម្ម YG Entertainment គណៈគេឃើញថាកងត្រារបស់តារាចម្រៀងមួយក្រុមនេះត្រូវដល់ពេលកំណត់មួយបញ្ចប់ហើយមហាជននៅតែជីកកកាយចង់ដឹងថាតើពួកគេនឹងបន្តកងត្រាទៀតឬយ៉ាងណាព្រោះពេលបច្ចុប្បន្នផលិតកម្ម YG Entertainment ក៏មិនបានធ្វើការអត្ថាធិប្បាយឬក៏ចែករំលែកព័ត៌មានលម្អិតអំពីលក្ខខណ្ឌនៃកិច្ចសន្យានៃតារាចម្រៀងមួយក្រុមនេះដែរដោយឡែកវីដេអូរបស់ក្មេងស្រីជនជាតិជប៉ុនម្នាក់ដែលស្លៀកឈុតគីមីណូពណ៌ក្រហមជិះស្គីដើម្បីអបអរសាទរនៃការឈានចូលអាយុ20ឆ្នាំរបស់ខ្លួននៅក្នុងវីដេអូរយៈពេល22វិនាទីនៃការជិះស្គីរបស់នាងគឺនៅភូមិកណ្ដាលប្រទេសជប៉ុនគេសង្កេតឃើញអ្នកប្រើប្រាស់បណ្ដាញសង្គមចូលទស្សនាក្នុងសកម្មភាពរបស់នាងរហូតដល់ 5.1 លានដងគណៈដែលរូបភាពជិះស្គីឈុតប្រពៃណីជប៉ុនកម្របានឃើញមានអ្នកបង្ហោះបែបនេះMorino គឺជាក្មេងស្រីដែលជិះស្គីនៅលើទឹកកកដែលស្លៀកឈុតប្រពៃណីដែលនាងរៀបរាប់ថាខ្លួនស្លៀកឈុតគីមីណូគឺនាងទិញនៅក្នុងតម្លៃ 20,000 យេនឬស្មើនឹង$153ជាធម្មតាឈុតនេះគឺមានសន្ធានដៃអាវធំទូលាយហើយវែងជាក់ស្ដែងទៅទៀតអ្នកស្លៀកឈុតនេះគឺភាគច្រើនគេកំណត់សម្គាល់ឃើញថាជាមនុស្សស្រីដែលមិនទាន់រៀបការនិងមនុស្សដែលកំពុងតែពេញវ័យមូលហេតុដែលនាងក្រុងឈុតនេះជិះស្គីក៏ព្រោះតែនៅជប៉ុនគឺមានពិធីមួយដែលមានឈ្មោះថា Coming of Age Day ដែលជាថ្ងៃសម្រាកហើយគេនិយមប្រារព្ធពិធីឡើងដើម្បីអបអរក្មេងជំទង់ដែលមានអាយុ20ឆ្នាំដែលនារីតម្រូវឲ្យស្លៀកពាក់ឈុ
ឈុតគីមីណូហើយបរោះត្រូវស្លៀកអាវកាត់ឬក៏ខោខ្លីហាហ្គាម៉ាក្នុងនោះគឺក្នុងឱកាសនៃពិធីនោះយុវជនយុវតីគឺត្រូវទៅទេសនាប្រាសាទនានាដើម្បីសំពោជ័យសម្រាប់ក្រុមគ្រួសារនិងមិត្តភ័ក្តិក៏ដូចជាចូលរួមនៅក្នុងពិធីសេជិនស៊ីគីដែលជាពិធីដែលប្រារព្ធធ្វើនៅសាលាក្រុងនៅក្នុងតំបន់នៅអំឡុងពេលនោះដែររាជរដ្ឋាភិបាលគឺបានអនុញ្ញាតឲ្យផឹកស្រានិងជក់បារីដោយសេរីដើម្បីអបអរសាទរនៃការឈានដល់វ័យឯករាជ្យនិងមានគ្រួសារបានសូមអរគុណលោកអ្នកដែលបានទេសនាព័ត៌មានកំសាន្ត Update Today